បាទសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូនដែលនៅក្នុងបណ្ដាញសង្គម អញ្ចឹងបាទពុកម៉ែបងប្អូនបាទពីម្សិលមិញបើយកអាបីលេខទៅអូសបាទគឺចូលហើយពុកម៉ែបងប្អូនបាទតែបើចេញត្រង់គឺអត់ចេញត្រង់ទេគឺចេញ105 ពីរបងប្អូនឲ្យ106មួយពុកម៉ែបងប្អូនបាទបាទអញ្ចឹងយើងក៏លេខមកមើល105គុណពុកម៉ែបងប្អូនបាទគឺធ្វើស៊ីខ្លាំងមែនតើគឺចេញ 5 ពីចេញ08 ត្រូវ8 និង 08តាពុកម៉ែបងប្អូនបាទគឺប្អូនឲ្យ 08 5 ពីចេញ08 ត្រូវ8 និង 08តាពុកម៉ែបងប្អូនបាទគឺពិតជាគួរស្ដាយណាស់លេខត្រង់គឺអត់ចូលទេពុកម៉ែបងប្អូនបាទពីម្សិលមិញអញ្ចឹងពីម្សិលមិញនឹងគឺចូលទឹកខ្ទង់អូស 08 ទេហើយណាបីលេខគឺស៊ីលឺស៊ីក្រោមពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូប្អូនហើយជួយចុចឡាយនិងជួយចុចសាប់ស្ក្រាយប្អូនម្នាក់មួយផងបាទដើម្បីឲ្យប្អ
ខែ4 2021ទាំងអស់គ្នាតែម្ដងទៅបាទសូមជូនពរពុកម៉ែបងប្អូនហេងហេងទាំងអស់គ្នាពុកម៉ែបងប្អូនបាទ